ចិត្តតើនៅប៉ារាយើងនិយាយគ្នាហើយមានគេប្រាប់អីមួយមកយើងហើយយើងចង់ឆ្លើយតបទៅគេវិញថាខ្ញុំក៏អញ្ចឹងដែរជាធម្មតាគឺយើងនឹងឆ្លើយថា me too មិនអត់ដោយថាមានគេប្រាប់ខ្ញុំថា i like reading book ចូលចិត្តអានសុភៅហើយខ្ញុំចង់ឆ្លើយតបទៅគេវិញថាខ្ញុំក៏ចូលចិត្តដែរខ្ញុំក៏អញ្ចឹងដែរ me too ឬក៏ i want to improve speaking ហើយខ្ញុំចង់ថាអឺខ្ញុំក៏ចង់ improve speaking ដែរ me too ទៀត ឬក៏ I don't want to spend much time on Facebook ថាអត់ចង់ចំណាយពេលទៅជិះនៅលើ Facebook ទេហើយខ្ញុំថាអឺខ្ញុំក៏អត់ចង់ចំណាយដែរ Me too ទៀតអញ្ចឹងមើលទៅគឺថា Me too Me too Me too ថាឬខុស we អត់ខុសហើយតែគ្រាន់តែថាបើសិនជាយើងប្រើ Me too នឹងជឿនពេកនៅក្នុង Daily Conversation ជាមួយនឹងការសន្ទនាជាប្រចាំថ្ងៃ we more to we hieng sammyang pek ruy ko an ngai tha we hieng boring we thua kae ngai bose yeung we hieng kuoy thoy hay ba yeung ngai ne knong official conversation veng ne knong kae ngai ay muoy chi phlauk ka do chi pe da yeung interview ne ba da yeung samphie ay chong ke aak nang dang tha kamrat phesa anglei ba yeung we hieng at ton pro chong na chong ne knong video ngai ning ke nyom chong pahang neak tngak khnie pi vithi phsaeng da yeung phlai taw tae clear da ke ngai ning tha nyom ko chong dae me too ning ko ponta yeung mien phoe me too ve អូខេអញ្ចឹងដូច clear មុននឹងអញ្ចឹងតែខ្ញុំនិយាយថា I like reading book ខ្ញុំជឿជាក់អានសុភៅហើយបើសិនជាទាំងអស់គ្នាចង់ប្រាប់ថាពួកទាំងអស់គ្នាក៏ជឿជាក់អានសុភៅដែរខ្ញុំក៏អញ្ចឹងដែរអញ្ចឹងក្រៅពី me too យើងអាចនិយាយថា I do too ឬក៏ so do I ហេតុអីបានប្រើ auxiliary do អញ្ចឹងទាំងអស់គ្នាទៅមើល sentence ដើមដែលគេនិយាយវិញ I like reading book អញ្ចឹងតើ tense នៅក្នុង clear មួយហ្នឹងតើគេប្រាប់នៅក្នុង tense អីគេ នឹងឯងនៅក្នុង present simple អញ្ចឹងបើសិនជាវាជា present simple ហើយវាអត់មាន verb to be ជាងយើងដាក់ auxiliary do អូខេមួយទៀត I am Cambodian ខ្ញុំជាជនជាតិកម្ពុជាអញ្ចឹងបើសិនជាទាំងអស់គ្នាចង់ថាអីខ្ញុំក៏ចឹងដែរខ្ញុំក៏ជាជនជាតិកម្ពុជាដែរ Me too present simple ដូចគ្នាមែនអត់ក៏ប៉ុន្តែទាំងអស់គ្នាឃើញ verb to be មាន piece am អញ្ចឹងកន្លែងហ្នឹងយើងនិយាយថា I am too so ami ចឹងពីរវិធីហ្នឹងវិធីទី1គឺទាំងអស់គ្នាគ្រាន់តែដាក់ subject i ហើយយើងមើលថាតើ sentence ដើមរបស់យើងនឹងនៅក្នុង tense អីគេបើសិនជានៅក្នុង present simple យើងមើលទៀតថា present simple ហ្នឹងគឺគេប្រើ main verb ឬក៏គេប្រើ verb to be បើសិនជា main verb យើងថែម auxiliary do បើសិនជា verb to be យើងប្រើ verb to be am ហើយធូធម្មតា a to ដែលហ្នឹងហើយវិធីទី2វិញគឺយើងប្រើ so បើសិនជាឃ្លាដើមតើគេនិយាយនៅក្នុង positive នៅក្នុងទម្រង់ប្រយោគស្របគឺយើងប្រើ so ហើយយើងដាក់ accessory ឬក៏ verb to be ឲ្យ subject i អូខេមួយទៀតបើខ្ញុំថាអ៊ំមិនសោះមិញនឹងមើលរឿងមួយនេះ I watched this movie yesterday ពេលបងទាំងអស់គ្នាថាក៏មើលអញ្ចឹងដែរធម្មតាឯង me too ហើយនឹងមួយទៀត I យើងមើល sentence ដើមវានៅក្នុង past simple អញ្ចឹង I did too ហើយនឹងមួយទៀត so did i yeah Okay next one I was at school last week ខ្ញុំក៏នៅសាលាដែរកាលពីអាទិតមុន Me too I was too So was I Yeah like that Okay ម្ដងទៀតបងប្អូន clear ឲ្យយើងនិយាយថា so ហើយយើងដាក់ accessory នៅពីក្រោយ so នឹងហើយមិនសាប់ জেক্ট នឹងណាយើងប្រើ so តែពេលណាដែល clear ដើមរបស់គេដែលគេប្រាប់អីយើងមួយថាគេធ្វើអីគេចង់បានអីគេជួចចិត្តអីនឹងវានៅក្នុង positive فين នៅក្នុងប្រយោគស្របតែយើងប្រើ structure មួយនេះគឺ so plus auxiliary ឬក៏ verb to be ហើយ plus subject I1 និយាយទៅគឺតើយើងឆ្លើយតបនៅក្នុងប្រយោគស្របបានយើងប្រើអា structure ពីរហ្នឹងអញ្ចឹងបើសិនជាយើងចង់ឆ្លើយតបថាខ្ញុំក៏អញ្ចឹងដែរប៉ុន្តែឃ្លាដើមរបស់គេមិនមែននៅក្នុងប្រយោគស្របមិនមែន positive វិញនៅក្នុង negative វិញតែយើងនិយាយមកវិញអញ្ចឹងដូចឃ្លាមុនហ្នឹងអញ្ចឹងខ្ញុំនិយាយថា I don't spend much time on Facebook ខ្ញុំអត់ចំណាយពេលទៅប្រើនៅលើ Facebook ទេហើយបើសិនជាទាំងអស់គ្នាថាអឺហ្នឹងហើយខ្ញុំក៏អញ្ចឹងដែរខ្ញុំក៏អត់ចំណាយពេលទៅប្រើនៅក្នុង Facebook ដែរប៉ុន្តែឃ្លាដើមរបស់យើងវាជា negative អញ្ចឹងតើយើងអាចនិយាយ Me too បានអត់ អត់បានទេតាពតអខ្ញុំលើគេញ៉ៃមីធូនៅបែរដែលយើងចង់ឆ្លើយវានៅក្នុង negative ហ្នឹងក៏ប៉ុន្តែតាពតវាអត់ត្រូវទេបើ follow ទៅតាម English structure ហ្មង English grammar ហ្មងគឺគេអត់ញ៉ៃមីធូឯគេអត់ប្រើមីធូជាការឆ្លើយតបនៅបែរដែលយើងចង់ថាខ្ញុំក៏អញ្ចឹងដែរនៅលើប្រយោគបដិសេធដែរម៉េចមិនតែយើងចង់ប្រើអាចដូចមីធូហ្នឹងគឺយើងត្រូវប្រើ mini neither ពាក្យហ្នឹងយើងអាច pronounce neither ក៏បាន neither ក៏បាន Trứng khéo tới me neither rồi còn me neither nữa. Giờ ăn gì ấyផ្សេង văn tít. I don't I don't though. Do. Mẹ nè, I don't either. Hai câu mẹ I don't neither đó. បញ្ញត្តិដល់ទាំងអស់គ្នាយើងអត់និយាយ I don't neither ណាព្រោះអីកាលណាយើងនិយាយ I don't neither វាទៅជា double negative ហើយនៅក្នុងអង់គ្លេសគឺវាអត់អាច double negative អ៊ីចឹងឯងអត់អាចដកហើយដកបានទេថ្ងៃអត់អាចនិយាយ I don't don't នឹងវាដកហើយវា negative ហើយហើយ neither នឹងវា negative ទៀតអញ្ចឹងវាអត់អាចមាន two negative នៅក្នុង one sentence គឺអត់ត្រូវទេអញ្ចឹងកន្លែងហ្នឹងគឺយើងនិយាយ I don't either ແລະក៏មួយទៀតយើងនិយាយថាបើនៅក្នុង positive វិញយើងនិយាយ so do i អញ្ចឹងនៅក្នុង negative យើងប្រើពាក្យ neither do i អញ្ចឹងពាក្យ neither ហ្នឹងគឺវាប្រកបពាក្យ not done ហើយហ៎អញ្ចឹង you can say neither do i ខ្ញុំក៏អត់អញ្ចឹងដែរ Yeah ហើយមួយទៀត I haven't started my assignment ខ្ញុំអត់ទាន់ចាប់ដើមធ្វើ assignment របស់ខ្ញុំទេហើយបើសិនជាទាំងអស់គ្នាចង់ថាអូខ្ញុំក៏អត់ទាន់បានធ្វើ assignment ដែរអញ្ចឹងយើងនិយាយថា me neither I blah blah either យើងដាក់អីគេកន្លែងហ្នឹងយើងមើលថាតើនៅក្នុង sentence ដើមរបស់គេគេប្រនៅក្នុង tense អីគេ clear មួយហ្នឹងគឺនៅក្នុង present perfect ជាង present perfect យើងប្រើ auxiliary have ជាង I haven't either ឬក៏ neither have I ថ្ងៃហ្នឹងឥឡូវហ្នឹងមុននឹងចាក់ video នេះខ្ញុំឧបធហរពីទៀតជាងនឹងថាតាទាំងអស់គ្នាអាចយល់បានប៉ុណ្ណា ដែរ sentence number 1ខ្ញុំនិយាយថា i am interested in learning english ខ្ញុំក៏អញ្ចឹងដែរអញ្ចឹងមើលថាតា sentence នឹងនៅក្នុង negative or positive it is positive so we say me too i do too because i am too យើងមាន verb to be am អញ្ចឹងយើងនិយាយថា i am too ហើយនឹងមួយទៀត so am i okay next sentence i cannot swim អត់ចេះហែលទឹកទេខ្ញុំក៏អត់ចេះហែលទឹកដែរ Me neither. I cannot either. Rigor, neither can I. อត់និយាយ neither cannot i ណាទាំងអស់គ្នាអត់និយាយអញ្ចឹងឯងព្រោះឲ្យខ្ញុំប្រាប់ចឹងកាលណាដាក់អញ្ចឹងវាឡើង double negative ពួកឯងពាក្យ neither ហ្នឹងគឺវាបានន័យថាអត់ហើយហើយអញ្ចឹងគឺយើងអត់មានត្រូវដាក់ can't ទៅ can not ទេរីនៅពេលដែលយើងប្រើជាមួយនឹង neither អូខេអញ្ចឹងគឺមានតែប៉ុណ្្នឹងទេអស់ហើយសម្រាប់វីដេអូរបស់យើងថ្ងៃហ្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាតើនៅក្នុងដូចជា past perfect past canonical regular future perfect តាយើងប្រើ auxiliary អីមិនទៅអញ្ចឹងទាំងអស់គ្នាអាចคลิกមើលលីងនៅខាងក្រោមនេះបានខ្ញុំនឹងនិយាយពី more tense នៅក្នុងការប្រើ so ហើយនិង neither នឹង All right អញ្ចឹងគឺអស់ហើយបាយបាយ